ជាបកកាយហងម៉ានីតានឹងហោះទៅអាមេរិកនៅក្នុងពេលឆាប់ៗនេះដើម្បីចូលរួមប្រកួតលើឆាកអន្តរជាតិ នៅមុននេះបន្តិចស្ថាប័នមីស្យូនីវើបានប្រកាសជាសាធារណៈហើយសម្រាប់ថ្ងៃបរិច្ឆេទនិងទីតាំងដើម្បីរៀបចំការប្រកួតបវរកញ្ញាចក្រវាលពិភពលោកនៅក្នុងផេកផ្លូវការមីស្យូនីវើបានសរសេរប្រកាសថាពេលវេលាដែលអ្នកទន្ទឹងរង់ចាំការប្រកួតប្រជែងលើកទី71នៃមីស្យូនីវើកំពុងតែដំណើរការទៅកាន់ញូអូលៀន លូស៊ីណាមីស្យូនីវើនឹងចាប់ផ្សាយជុំវិញពិភពលោកនៅថ្ងៃទី14ខែមករាឆ្នាំ2023រងចាំព័ត៌មានបន្ថែមអំពីមីស្យូនីវើសផ្លូវការទស្សនិកជននៅក្នុងរូបផងដែរសម្រាប់ភេកធំធំនៅក្នុងប្រទេសកម្ពុជាដែលមានដូចជាធីមខេមបូឌៀក៏បានធ្វើការបង្ហោះដូចគ្នាដែលភេកខាងលើក៏បានសរសេរថាជាផ្លូវការបវរកញ្ញាចក្រវាលមីស្យូនីវើលើកទី61នឹងប្រារព្ធឡើងនៅក្នុងទីក្រុង ញូអូលៀនរដ្ឋលូស៊ីណាសហរដ្ឋអាមេរិកដែលប្រកួតប្រាច់ព្រាត់ធ្វើឡើងនៅថ្ងៃទី14ខែមករាឆ្នាំ2023ជាមួយនឹងបេក្ខភាពមកពីក្រុមជាតិសាស្ត្រដែលជុំវិញពិភពលោកទស្សនិកជនគ្រាន់តែជាការប្រកាសផ្លូវការជាសាធារណៈអ្នកលេងបណ្ដាញសង្គមរួមទាំងអ្នកគ្រប់គ្រងមានការសម្បត្តិចិត្តយ៉ាងខ្លាំងព្រោះពួកគេសុទ្ធតែបានគិតដូចគ្នាថានៅសហរដ្ឋអាមេរិកមានបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនដែលបានរស់នៅទីនោះដូច្ន
Sarita ទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ប្រជាពលរដ្ឋខ្មែរនៅទីនោះ។